នធនធំបើចូលក្រុងភ្នំពេញបួងចង្កូតបុកផ្ទះប្រជាពលរដ្ឋរងការខូចខាតទ្រព្យសម្បត្តិមួយចំនួនធំឥឡូវនេះច្រើនណាកញ្ញាដូចជានៅស្រែអំបិលសុកសុកគាត់ស្លាប់ណាដូចជានៅកំពង់សោមភូមិសង្កាត់នៅសង្កាត់1សង្កាត់3ក៏មានច្រើនដែរកាលពីយប់រំរងលត្រៀតចូលថ្ងៃទី27ខែកុម្ភៈឆ្នាំ2019នេះមានហេតុការគួរឲ្យរន្ធត់មួយដោយមានរថយន្តធុនធំមួយគ្រឿងប្រភេទ G10 បានបើកបរលើដងផ្លូវ271ត្រង់ចំណុចស្តុបផ្សារថ្នល់បត់សង្កាត់ដង្កោខណ្ឌដង្កោរាជធានីភ្នំពេញដោយបើកបុកផ្ទះប្រជាពលរដ្ឋយ៉ាងកំរោលតែម្ដងបើតាមប្រភពនៅកន្លែងកើតហេតុបានថ្លែងប្រាប់ CPN ឲ្យដឹងថានៅមុនពេលកើតហេតុគេឃើញរថយន្តដឹកទំនិញធុនធំមួយគ្រឿងម៉ាក Fuso ពណ៌បៃតងពាក់ស្លាកលេខតកែវ 3A1959 បានធ្វើដំណើរតាមបណ្ដោយផ្លូវព្រៃសរក្នុងទិសដៅពីលិចទៅកើតលុះដល់ចំណុចស្តុបផ្សារថ្នល់បត់ស្រាប់តែរថយន្តបួងចង្កូតបន្ទាន់ក៏ជ្រុលបុកទៅផ្ទះប្រជាពលរដ្ឋយ៉ាងកំរោលតែម្ដងហេតុការបុកចូលផ្ទះប្រជាពលរដ្ឋនេះបណ្ដាលឲ្យរងការខូចខាតសម្ភារៈនិងទូរស័ព្ទមួយចំនួនដែលគិតជាទឹកប្រាក់ចំនួន $30,000ភ្លាមភ្លាមនោះអ្នកបើកបររថយន្តបង្កបើកទ្វាររថយន្តរត់គេចខ្លួនបាត់ស្រមោលពីកន្លែងកើតហេតុតែម្ដងមួយសន្ទុះក្រោយមកគេឃើញមានតំណាងរថយន្តបង្កបានចុះមកធ្វើការដោះស្រាយគ្នាតែមិនត្រូវគ្នាទង្វើបែបនេះធ្វើឲ្យប្រជាពលរដ្ឋមានការខឹងសម្បារយ៉ាងខ្លាំងដែលអ្នកបើកបរមិនគិតពីសុវត្ថិភាពរបស់ប្រជាពលរដ្ឋតែសោះតែគ្រោះថ្នាក់ជាសំណាងរបស់ប្រជាពលរដ្ឋព្រោះមិនមានគ្រោះថ្នាក់ដល់អាយុជីវិតក្រោយពីកើតហេតុសមត្ថកិច្ចមូលដ្ឋានបានចុះមកដល់រួចតាក់ទងទៅនឹងសមត្ថកិច្ចជំនាញចុះមកយករថយន្តទៅរក្សាទុកនៅការិយាល័យផ្លូវគោករាជធានីភ្នំពេញរងចាំដោះស្រាយគ្នាតាមផ្លូវច្បាប់នាពេលក្រោយរៀបរៀងរាយការណ៍ដោយលោកទេពវិរៈ